សូមស្វាគមន៍និងស្ដាប់តម្រុយឆ្នោតយួនប្រចាំថ្ងៃដើម្បីជាកម្លាំងចិត្តសូមពុកម៉ែបងប្អូនចុច Like និងសញ្ញាជាម្នាក់មួយផងដើម្បីទទួលបានតម្រុយថ្មីៗប្រចាំថ្ងៃតម្រុយឆ្នោតយួននៅថ្ងៃនេះគឺថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2025ដើម្បីកុំឲ្យខាតពេលយូរសូមស្ដាប់តម្រុយឆ្នោតពី Admin មានលេខ43 21 97 58សម្រាប់ប៉ុស្តិ៍ APCD សម្រាប់លេខអូសែតមាន2គ្រាប់គឺអូស្ទង់80និង20សម្រាប់3លេខគឺ Admin មាន2គ្រាប់ផងដែរគឺមានលេខ753គុណ984គុណបើសិនជាពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តលេខទាំងនេះពុកម៉ែបងប្អូនអាចយកលេខទាំងនេះទៅផ្សងសំណាងបានជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនដែលយកលេខខាង Admin ទៅផ្សងសំណាងហេងហេងយើងទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនជួបតែសំណាងល្អនិងសុខភាពអរសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកបន្តទៀត។